នេះបងប្អូនបងប្អូនមើលឃើញអាស័យអាស័យក្នុងព្រៃភ្នំហ៎បងប្អូននេះមើលខ្ញុំមើលឲ្យបងប្អូនមើលថាសាច់វាប្រវាយប្រវាយម៉ានណាតែមើលសាច់វាមកមួយសាច់មួយសាច់របស់វាណាបងប្អូនមើលឃើញទេឃើញសាច់វាប្រវាយប្រវាយម៉ាននេះសាច់វា8ទឹកទៅ1ម៉ែត្រ1ម៉ែត្រជាងមានតែ1ម៉ែត្រជាងវាឈៀវហ្នឹង1ម៉ែត្រ1ម៉ែត្រចឹងវាច្រើនចឹងមកមួយថ្នាំងក្រមរហូតដល់ថ្នាំងវាលើហើយនេះមើលមើលគុំវាបងប្អូនមើលគុំវាមកគុំមកគុំមើលបងប្អូនឃើញទេឲ្យឈោងអស់បងប្អូននេះបងប្អូនឃើញទេនេះហើយអាមួយនេះវាអង្គុយស៊ីបាយដូចឆ្វាណាឆ្វាណាបងប្អូននៅស្រុកខ្ញុំគេហៅឆ្វាហ្នឹងណាឥឡូវកំពុងតែនៅក្នុងព្រៃនៅក្នុងព្រៃភ្នំបាទនេះបងប្អូនមើលពីក្រោយខ្ញុំបងប្អូនគេសិតអាស័យតែធ្វើអីអត់កើតនេះបងប្អូនបងប្អូនមើលឃើញអាស័យអាស័យក្នុងព្រៃភ្នំបងប្អូននេះមើលខ្ញុំមើលឲ្យបងប្អូនមើលថាសាច់វាប្រវាយប្រវាយម៉ានណាតែមើលសាច់វាមកមួយសាច់មួយសាច់របស់វាណាបងប្អូនមើលឃើញទេឃើញសាច់វាប្រវាយប្រវាយម៉ាននេះសាច់វា8ទឹកទៅ1ម៉ែត្រ1ម៉ែត្រជាងមានតែ1ម៉ែត្រជាងវាឈៀវចឹង1ម៉ែត្រ1ម៉ែត្រចឹងវាច្រើនចឹងមកមួយថ្នាំងក្រមរហូតដល់ថ្នាំងវាលើហើយនេះមើលមើលគុំវាបងប្អូនមើលគុំវាមកគុំមកគុំមើលបងប្អូនឃើញទេឲ្យឈោងអស់បងប្អូននេះបងប្អូនឃើញទេនេះហើយអាមួយនេះវាអង្គុយស៊ីបាយដូចឆ្វាណាឆ្វាណាបងប្អូននៅស្រុកខ្ញុំគេហៅឆ្វាហ្នឹងណាឥឡូវកំពុងតែនៅក្នុងព្រៃនៅក្នុងព្រៃភ្នំបាទនេះបងប្អូនមើលពីក្រោយខ្ញុំបងប្អូនគេសិតអាស័យតែធ្វើអីអត់កើត។